IMF បានបញ្ជាក់ការពីថ្ងៃប្រហ័សថាហ្គាហ្សាលីបង់និងស៊ូដង់នឹងចែកពេលច្រើនទសវត្សដើម្បីងើបឡើងវិញពីចំនួននៃកំពុងកាត់ឡើងនៅលើទឹកដីរបស់ពួកគេមូនិធិរូបិយវត្ថុអន្តរជាតិ IMF និយាយថាសកម្មភាពយោធារបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាស្ទ្រីបនិងហេសវ៉ូឡាក្នុងប្រទេសលីបង់ហើយសង្គ្រាមស៊ីវិលរបស់ស៊ូដង់នៅបង្កផលប៉ះពាល់យូរអង្វែង IMF បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាការខូចខាតដែលបណ្តាលមកពីជម្លោះទាំងនេះនៅបន្សល់ទុកស្លាកស្នាមឈឺចាប់ដល់យូរអង្វែងនៅឯចំណុចកណ្តាលរបស់ពួកគេច្រើនទសវត្សរ៍ទន្ទឹមគ្នាអ្នកប្រឹក្សាកម្ចីសកលនេះបានទម្លាក់កំណើនតាមការព្យាករណ៍របស់ខ្លួនសម្រាប់តំបន់មជ្ឈិមបូព៌ានៅអាហ្វ្រិកខាងជើងមកត្រឹម 2.5% នៅអាហ្វ្រិកខាងជើងគួរតែកើនឡើងដល់4%នៅឆ្នាំ2028នេះបើយោងតាមទស្សនវិស័យសេដ្ឋកិច្ចក្នុងតំបន់របស់ IMF ដែលត្រូវបានចងក្រងកាលពីខែកញ្ញា